រឿងស្រីស្មោះត្រង់និងស្វាមីមាននិទានមួយដំណាលថានៅក្នុងនគរមួយនោះមានសេដ្ឋី2នាក់សេដ្ឋីម្នាក់មានកូនស្រីសេដ្ឋីម្នាក់ទៀតមានកូនប្រុសសេដ្ឋីទាំង2នាក់ផ្សំផ្គុំកូនប្រុសស្រីរបស់ខ្លួនឲ្យបានជាស្វាមីភរិយាគប់ជួនជានគរនោះកើតចលាចលបះបោហើយសេដ្ឋីទាំង2នាក់ក៏បែកខ្ចាត់ខ្ចាយចេញទៅនៅកន្លែងទីទៃពីគ្នាមកសេដ្ឋីមានកូនស្រីក៏ផ្សំផ្គុំកូនស្រីនោះឲ្យមានប្តីនិងបុរសដតីទៅកូនស្រីក៏ព្រមយកប្តីនោះមិនប្រកែកនាងនោះបានទៅនៅនឹងប្តីហើយប្រាប់ប្តីថាឪពុកខ្ញុំបានផ្សំផ្គុំឲ្យមានប្តីពីមុនរួចម្ដងហើយតែមិនទាន់ទាំងបាននៅរួមគ្នាផងស្រាប់តែអ្នកមកបានខ្ញុំជាភរិយាដោយខ្ញុំមិនទាន់បានដោះពាក្យបដិញ្ញានឹងប្តីមុននោះនៅឡើយឥឡូវនេះខ្ញុំសូមលាអ្នកទៅដោះពាក្យបដិញ្ញានឹងប្តីដើមនោះសិនតែបើអ្នកបើកឲ្យទៅទៅខ្ញុំហ៊ានទៅបើអ្នកពុំបើកឲ្យទៅទេខ្ញុំក៏មិនហ៊ានទៅដែរប្តីនោះឆ្លើយថាយើងស្មានថានាងនៅទំនេរឥតប្តីទេបើនាងមានស្វាមីអំពីមុនរួចមកហើយដូច្នោះចូលនាងទៅដោះបដិញ្ញានឹងប្តីដើមឲ្យជ្រះស្រឡះសិនចុះយើងមិនខាត់ខាំងនាងឡើយលុះនាងបានអនុញ្ញាតពីប្តីដូច្នោះហើយក៏តាក់តែងស្អិតស្អាងរាងកាយដោយគ្រឿងប្រដាប់សម្រាប់អាត្មារួចស្រេចហើយក៏លីលាចេញទៅសំដៅទៅរកកូនសេដ្ឋីជាប្តីដើមនោះស្រាប់តែពើពះប្រទះនឹងខ្លាធំដែលអត់អាហារ7ថ្ងៃមកហើយខ្លាលោតទៅប្រុងនឹងចាប់នាងឆេចំអែតពោះអាត្មានាងរាយរាប់រឿងនាងឲ្យខ្លាស្ដាប់សពគ្រប់ខ្លាក៏បើកលែងនាងឲ្យត្រាច់ទៅដោយស្រួលឯនាងខំស្រូតដើរទៅអំពីនោះបន្តិចទៅបានជួបនឹងចៅ7អ្នកចៅឃើញនាងនោះមានគ្រឿងប្រដាប់សម្រាប់អាត្មាសុទ្ធតែជារបស់មានតម្លៃក៏គិតគ្នានឹងទៅចាប់នាងយកអីវ៉ាន់អស់នោះនាងក៏និយាយសាសាប់ប្រាប់ចៅតាមដំណើរនោះសັບគ្រប់ពួកចៅបានស្ដាប់ដូច្នោះមិនយកទ្រព្យទាំងនោះឡើយបើកឲ្យនាងទៅដោយស្រួលការនាងបានរបូតពីកណ្ដាប់ដៃចៅនោះហើយក៏ខំដើរត្រាច់រង្គាត់ទៅរហូតដល់ទីលំនៅប្តីដើមនោះស្គាល់ច្បាស់សួរថានាងមកមានការអ្វីនាងអង្គុយប្រណិប័តក្នុងទីស្ងាត់ជម្រាបថាសេដ្ឋីឪពុកខ្ញុំបានផ្សំផ្គុំខ្ញុំឲ្យជាភរិយាអ្នកអំពីមុនរួចមកហើយឥឡូវនេះឪពុកលើកខ្ញុំឲ្យមានប្តីនិងបុរសដតីទៀតឯខ្ញុំមិនទាន់បានជម្រាបលាពាក្យបដិញ្ញារបស់អ្នកជាស្វាមីដើមឲ្យបានជ្រះស្រឡះដូច្នេះបើស្វាមីបើកឲ្យខ្ញុំទៅខ្ញុំក៏ទៅបើស្វាមីពុំព្រមបើកឲ្យខ្ញុំទៅទេខ្ញុំក៏ពុំហ៊ានទៅដែរចៅនោះឆ្លើយឡើងថានាងមានចិត្តស្មោះចំពោះមកដល់ខ្ញុំត្រអរណាស់រកអ្វីប្រៀបពុំបានតែឥឡូវនេះបើឪពុកនាងលើកនាងឲ្យមានប្តីហើយខ្ញុំនឹងទៅតវ៉ាប្រាថ្នានាងជាប្រពន្ធពុំបានឡើយចូលនាងទៅកាន់ប្តីនាងចុះនាងសំពះលាចៅនោះត្រឡប់ទៅផ្ទះវិញការនាងដើរតាមផ្លូវមកគប់ជួនជាពើពះប្រទះនឹងចៅម្នាក់កំពុងដើរទេសរកប្រពន្ធបានឃើញនាងមានរូបឆោមលោមពណ៌ល្អស្អាតមានទាំងគ្រឿងប្រដាប់ដ៏ល្អនៅខ្លួនផងក៏និយាយចៃចង់ប្រាថ្នានឹងយកធ្វើប្រពន្ធនាងបានថ្លែងប្រាប់ដោយដំណើររឿងតាំងពីដើមរៀងមកចៅនោះក៏ពុំចេកតវ៉ាប្រាថ្នានាងនោះឡើយលុះនាងទៅដល់លំនៅប្តីហើយក៏នៅរួមគ្នាជាសុខសែនក្សាន្តត្រៀងទៅរឿងនេះជារឿងពិសោធន៍ចិត្តបើអ្នកណាសរសើរចិត្តប្តីរបស់នាងនោះគឺអ្នកនោះជាមនុស្សច្រើនប្រចណ្ឌបើអ្នកណាសរសើរចិត្តខ្លាគឺអ្នកនោះជាមនុស្សគប់ចិត្តបៀតបៀនបំបត្តិជីវិតគេបើអ្នកណាសរសើរចិត្តចោលទាំង7នាក់គឺអ្នកនោះជាមនុស្សមានចិត្តលោភចង់បានតែទ្រព្យគេបើអ្នកណាសរសើរចិត្តបុរសដើរទេសរកប្រពន្ធគឺអ្នកនោះជាមនុស្សចូលចិត្តប្រព្រឹត្តបរទេរកម្មនិងភរិយាគេបើអ្នកឯណាវាចាក់អំពើទាំង4ចំពុកនេះបានអ្នកនោះនឹងបានស្ថានសុពិតប្រកបហោងសូមអរគុណដែលបានស្ដាប់ដល់ចប់សូមជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណ